ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះអត់មានសាច់ទេបងប្អូនថ្ងៃនេះលក្ខណៈសុកស្រែម្ដងថ្ងៃនេះដែរខ្ញុំចង់ចហុយប្រហុកបងប្អូនពងទាប្រៃជាមួយនឹងកសាំងណាហើយយើងបន្ថែមជាមួយប្រហុកហើយគ្រឿងផ្សំរបស់យើងខ្ញុំប្រើសាច់ជ្រូក3ជាន់ចំនួន3ខាំខ្ទឹមសហើយនឹងម្ទេសកសាំងខ្ញុំប្រើ4ផ្លែបងប្អូនដូចសារតែខ្ញុំចូលចិត្តរាងជូរដែរអញ្ចឹងណាហើយនេះប្រហុកពងទាប្រៃ2ពងទាសា2អញ្ចឹងនេះខ្ញុំរៀបចំគ្រឿងផ្សំរួចរាល់អស់ហើយដើម្បីយកវាទៅកិនណាបងប្អូនខ្ញុំអាចបានច្រាំទេខ្ញុំកិនហើយវីដេអូមុនខ្ញុំធ្លាប់បង្ហាញបងប្អូនម្ដងហើយក៏ប៉ុន្តែលើនេះខ្ញុំគ្រាន់តែបន្ថែមជាមួយនឹងពងទាប្រៃណាតោះឥឡូវខ្ញុំចាប់ផ្ដើមយកទៅកិនសិនចាបងប្អូនបន្តមកទៀតខ្ញុំចាក់គ្រឿងផ្សំទាំងអស់ចូលគ្នាណាដើម្បីយើងយកទៅកិនខ្ញុំទុកតាស្បែកជ្រូកហើយនឹងពងទាប្រៃពងទាសាបទេឥឡូវខ្ញុំយកទៅកិនសិនបន្តពីកិនហើយអំបាញ់មិញហ្នឹងណាឥឡូវខ្ញុំវាយពងទាសាបយើងហ្នឹងណាពីរគ្រាប់ដាក់ចូលខ្ញុំដាក់ស្ករដាក់ប៊ីចេងហើយចំពោះពងទាប្រៃខ្ញុំអត់ដាក់ចូលទេខ្ញុំយកតាក្រហមហ្នឹងទេណាបងប្អូននេះឥឡូវខ្ញុំលើកគ្រឿងរួចរាល់អស់ហើយអានេះចំពោះរសជាតិខ្ញុំឯណាសាច់ជ្រូក3ខាំខ្ញុំដាក់ស្ករ2ស្លាបព្រាកំប៉ុងប៊ីចេងបន្តិចហើយប្រហុកខ្ញុំប្រើចិត្ត1ខាំអានេះខ្ញុំធ្លាប់បង្ហាញបងប្អូនវីដេអូមុនហើយអាំងប្រហុកឬក៏ឆាប់ហុកឯណាលំនាំតែមួយទេបងប្អូនគ្រាន់តែនេះយើងចង់ចំហុយឲ្យវាប្លែកអញ្ចឹងណាអូនឥឡូវខ្ញុំរៀបចំរួចរាល់ហើយហើយនេះស្បែកជ្រូកយើងមិនបាច់ចាំច្រាំឬក៏កិនជាមួយណាបងប្អូននេះបន្តមកទៀតពងទាប្រៃយើងដាក់អញ្ចឹងមកនេះឬក៏បងប្អូនពេលចិតឆ្អិនណាបងប្អូនអាចវាយពងទាយកក្រហមសុទ្ធណាស្រោចពីលើវាកាន់តែស្អាតដូចត្រីប្រម៉ាអីចឹងណាបងប្អូនវាឃើញក្រហមអញ្ចឹងចាំមើលខ្ញុំបង្ហាញបងប្អូនបន្តទៀតឲ្យកាន់តែលម្អិតហ្មងនេះឥឡូវខ្ញុំចាប់ផ្ដើមដាក់ចំហុយអានេះឥឡូវទឹករបស់យើងពុះប្រែប្រែណាខ្ញុំដាក់ចំហុយនឹងឆ្នាំងបងប្អូនអត់ចាំបាច់ឡើងសឹងក៏បានដែរណាយើងដាក់ទឹកតិចតិចចឹងទៅចំហុយវាទុករហូតទៅ1ម៉ោងអីបានឆ្អិនចាបងប្អូនប្រហុកខ្ញុំចំហុយមួយសន្ទុះធំហ្នឹងអានេះវាពណ៌យើងអត់សូវស្អាតទេណាបើសិនជាបងប្អូនចង់ឲ្យពណ៌ស្អាតដូចដែលឃើញដែលគេផ្សេងធ្វើបងប្អូននេះយើងយកពងទាឬក៏ពងមាន់ណាយើងយកតាក្រហមបានទេណាពេលដែលវាចិតឆ្អិនណាបងប្អូនយកមកស្រោចលើវាមកនេះបាតមកបងប្អូនបងប្អូនខ្លះអានេះខ្ញុំលំអិតទេណាកុំឲ្យបងប្អូនខ្លះគាត់ឆ្ងល់មិនបានគេចំហុយទៅពោរបស់គេស្អាតម៉េះនេះគេធ្វើអញ្ចឹងណាបងប្អូនចំហុយត្រីប្រម៉ាក៏គេធ្វើអញ្ចឹងដែរនេះគេបាតវាអញ្ចឹងទៅដើម្បីឲ្យពោរវាកាន់តែស្អាតបន្តមកយើងគ្របបិទធម្មតាបងប្អូនដាក់ឲ្យវាឆ្អិនសព្វសិនចាបងប្អូននេះលក់ខ្ចីណាលក់ខ្ចីខ្ញុំត្រៀមញ៉ាំជាមួយនឹងប្រហុកចំហុយរបស់ខ្ញុំក៏រួចរាល់ដែរឆ្អិននេះនេះបងប្អូននិយាយពីថាស្អាតមែនតែនហ្មងណាហើយរសជាតិខ្ញុំដឹងថាត្រូវហើយដោយសារតែខ្ញុំអាសាញ៉ាំណាអញ្ចឹងខ្ញុំដឹងនេះបងប្អូនចង់ដឹងថាវាឆ្អិនមិនឆ្អិនណានេះដកមកបងប្អូនឃើញទេបើសិនជាវាអត់តាន់ឆ្អិនវាអាចនឹងសបតបតរបៀបពងទាយើងអត់តាន់ឆ្អិនណាបងប្អូនតែនេះវាឆ្អិនណានេះបងប្អូនអាចសាកធ្វើតាមខ្ញុំបានណាហើយខ្ញុំធានាថាឆ្ងាញ់ហ្មងនេះម្ហូបដែលខ្ញុំចូលចិត្តហ៎បងប្អូននេះលក់ខ្ចីបងប្អូនអាចមានតាពាំងស្រស់ឬក៏លក់អីបងប្អូនចូលចិត្តអាចបន្ថែមតាមនឹងតែចំពោះខ្ញុំចូលចិត្តតែប៉ុណ្្នឹងមុខវិញណាតជំរាបសួរបងប្អូនម្ដងទៀតចាមិញខ្ញុំថតតដៃឲ្យបងប្អូនមើលណាឥឡូវម្ហូបខ្ញុំឆ្អិនហើយខ្ញុំមកញ៉ាំឲ្យបងប្អូនទស្សនានេះខ្ញុំដាក់ពងទាហ្វ្រាយ2គ្រាប់ហើយបើសិនជាបងប្អូនចង់វីដេអូមិញខ្ញុំអាចបានបង្ហាញលម្អិតទេក៏ប៉ុន្តែបងប្អូនយល់មើលយល់ហើយអាចធ្វើតាមបានហើយខ្ញុំមានរូបមន្តមួយទៀតដែលខ្ញុំបង្ហាញបងប្អូនវីដេអូមុនអាំងប្រហុកជាមួយនឹងកសាំងហ្នឹងណាលំនាំដូចគ្នាបងប្អូនគ្រាន់តែនេះចាហើយយើងត្រូវបន្ថែមជាមួយពងទាតែលំនាំធ្វើដូចគ្នាអាហ្នឹងលម្អិតហ្មងតោះឥឡូវបងប្អូនញ៉ាំបាយជាមួយខ្ញុំទាំងអស់គ្នាបាយចា៎បងប្អូនឯងសុំដៃណាអ្នកដែលពីថាសាច់ប្រហុកជាមួយនឹងសាច់ជ្រូកបងប្អូនឡើងទន់ល្មើយបងប្អូនឃើញទេក្តៅនេះខ្ញុំលើកពីភ្លើងភ្លាមភ្លាមមកតែខ្ញុំមកប្រហុកវិញញ៉ាំច្រើនស្រើនតកួនឆៅបងប្អូនប
จะมาเปโกยำเซนปีสลาเอาแต่แกลือปลาหอกชายแกอ่อยเอาปลาหอกชายปลาหอกจะห้อยใบชะรุกดาจังเมาให้ประตอบมาเตี้ยบองโอนมาเตะมาเตะนี่ยังกินทานดอกกอยถมถมเห็นดาเจ้าเมาน้ำปองมันง่ายใหญ่ปะฮักก็จะตะลุบวลปองเตี้ยปลายบ้องเปล่าโดยเกตามครูซาบเซ็ตบัสเซนจิเกจะหอยปงเตี้ยปลายเกปะทอยปะหอกแต่ยมอาเตปะหอกยมได้ด่าได้แต่ปงเตี้ยปลายยมด่าตะคอมแม่ซ้อยมด่ามะครับตัวไอ้บองโอนแต่ก็ตามตามวีดีโอยมก็ดังไอ้ยมยำปะหอกเรียงจ้านะบองโอนปะหอกช้างตอบจังนะด่ามะเตะมาสปีกระดาวมาเตี๊ยปลายก็ช่างฮัลโหลมาเต้นนี่ฮะวิดีโอนี้ได้บ้องโอนอาจสะทัวตามยมบ้านสังคมถ้าบ้องโอนหนึ่งโจจัดให้บัสนจิบ้องโอนเป็นสมนงโปจังไอยมประหารบ้องโอนปีระเบิดเพิ่มหกเซนบ้องโอนอาจคอมมันขายกระเป๋าครบคอมมันตั้งอ้อยยมบ้านเคยตั้งอ้อยบ้องโอนสปีกดาวนี่อ่ะก้นสปีกดาวตุ่ยตุ่ยอ่ะแล้วฉันเธอมาฮอบตังปีฝรั่งจะอันตามปีเมาส์เจ็ดดอกบุยยังตัวจะจับจังนะบ้องเอิญใบชุกThank you.
จังวิดีโอนั้นมีแต่ปันนังเต้เอาคนบางคนถึงเอาคะแนนสำหรับการโจทย์ตัวสนามวิดีโอแบบยงคอมเพลตจุดคะแนนวิดีโอกลายบ๊ายบาย